ខ្ញុំសូមអភិវនៅដល់អង្គសន្និសីទឲ្យរៀនសូត្រពីកំហុសប្រវត្តិសាស្ត្រពីលើដែលប្រទេសមួយចំនួនធ្លាប់ធ្វើចំពោះកម្ពុជាដើម្បីជៀសវាងការប្រព្រឹត្តកំហុសលើកទី3ម្ដងទៀតកំហុសទី1នៅពេលបរទេសខ្លះដែលប្រកាសខ្លួនឯងថាជាជើងឯកការប្រជាធិបតេយ្យបានគ្រប់គ្រងរដ្ឋប្រហារទម្លាក់ព្រះករុណាប្រាប់បាទសម្ដេចព្រះអរំសេះនោះចេញពីអំណាចហើយដែលប្រកាសនេះបានក្លាយទៅជាឈ្នួលនៃគ្រឿងសង្គ្រាមនៅកម្ពុជារហូតនាំទៅដល់ការដណ្ដើមបាននិងឡើងកាន់អំណាចនៃរបបប៉ុលពតបដិវត្តន៍សាសប៉ុលពតដែលបានបង្កវិនាសកម្មដល់អាណានិគមបំផុតចំពោះប្រជាជាតិកម្ពុជាកំហុសទី2នៅពេលដែលប្រទេសមួយចំនួនបានបន្តគាំទ្ររបបខ្មែរក្រហមហើយផ្ដល់សិទ្ធិតំណាងឲ្យពួកគេនៅអង្គការសហប្រជាជាតិទន្ទឹមនឹងការដាក់ទណ្ឌកម្មការទូតនិងការហ៊ុមព័ទ្ធសេដ្ឋកិច្ចរយៈពេល12ឆ្នាំប្រឆាំងប្រជាជនរាប់លាននាក់ដែលបានរួចរស់រស់រានមានជីវិតពីអំពើបល្ល័ង្កពុទ្ធសាសន៍និងប្រឆាំងរដ្ឋាភិបាលដែលបានរំដោះប្រជាជនពីរដូវមុនដូច្នេះទៅមុខទៀតយើងពិតជាត្រូវប្រកាន់ខ្ជាប់នូវការប្រុងប្រយ័ត្នខ្ពស់ដោយមិនអនុញ្ញាតឲ្យមានសមាជិកណាមួយក្នុងសង្គមបណ្ដោះពន្លកនៃវប្បធម៌នយោបាយជ្រុលនិយមបរងទៀតបានឡើយតាមរយៈការសាបព្រោះមនោគមវិជ្ជានិងការជំរុញចលនាតស៊ូវណ្ណៈការស្អប់គ្រឿងប្រឆាំងនឹងអាញាធរស្រស់ស្បាត់ការប៉ុនប៉ងផ្លាស់ប្ដូរដោយផ្ទុយនឹងគោលការណ៍ប្រជាធិបតេយ្យនិងការរើសអើងពូជសាសន៍ឡើយលើសពីនេះសហគមន៍អន្តរជាតិចាំបាច់ត្រូវតែរួមគ្នាដាក់របាំងប្រឆាំងនឹងការប៉ុនប៉ងណាមួយដែលអាចបង្កឲ្យមានការកើតឡើងនូវសង្គ្រាមត្រជាក់សាជាថ្មីហើយចុងក្រោយរុញច្រានឲ្យជំនួសឬសង្គ្រាមក្រៅជារូបវត្តផ្នែកលើការប្រកួតប្រជែងភូមិសាស្ត្រនយោបាយដែលជាយថាហេតុបង្កនូវការបាត់បង់ទ្រព្យសម្បត្តិនិងកាលានុវត្តភាពនៃការអភិវឌ្ឍជាពិសេសការបាត់បង់អាយុជីវិតរបស់ប្រជាជនដោយអ្វីដែលកំពុងកើតឡើងនៅតំបន់មួយចំនួននៃពិភពលោកខ្ញុំគួរបញ្ជាក់ចំណុចនេះខ្ញុំតែងបានជួបជាមួយនឹងអ្នកការទូតឬអ្នកនយោបាយនៃប្រទេសមួយចំនួនខ្ញុំតែងរំលឹកពួកគេថាកុំកសាងកំហុសទី3ព្រោះពួកអ្នកធ្លាប់បានកសាងកំហុសពីលើក្រោយមកហើយលើកទី1ជាអ្វីអស់លោកគិតមើលតើមានប្រទេសប្រមាណទៅដែលបានគ្រប់គ្រងលន់នល់ធ្វើរដ្ឋប្រហារក្នុងពេលដែលគេតាំងខ្លួនជាអ្នកប្រជាធិបតេយ្យគេធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះអរំសេះនោះជារដ្ឋប្រហារយោធាក្នុងពេលដែលគេតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យបើសិនជាគេយកអេរយាបទដូចដែលឥឡូវនេះគេដាក់ទណ្ឌកម្មលើមាយាវាយោធាមកយ៉ាងបាក់ប្រហែលជាកម្ពុជាមិនធ្លាក់ទៅដល់ខ្មែរក្រហមកាន់កាប់អំណាចទេតែជាគួរស្រ័យតើប្រទេសទាំងនោះធ្លាប់បានកត់ត្រានៅក្នុងកំណត់ហេតុផ្ទៃក្នុងរបស់ខ្លួនថាការទទួលស្គាល់លំដាប់គឺជាកំហុសព្រោះវាមិនជាដំណើរការប្រជាធិបតេយ្យទេប៉ុន្តែជាអកុសលកម្ពុជារដ្ឋប្រហារមួយត្រូវបានរដ្ឋប្រហារយោធាមួយត្រូវបានប្រទេស
ដែលប្រកាសខ្លួនឯងជាបិតាប្រជាធិបតេយ្យទទួលស្គាល់ប្រសិនបើពេលនោះគេប្រើប្រាស់រូបមន្តដែលនេះប្រឆាំងនឹងបាយម៉ាដោយតែគេធ្វើចំពោះបាយម៉ាប្រហែលជាសង្គ្រាមវាមិនរីកធំទេលន់មកអាចនឹងបន្ទន់អរិយាប័តដោះថយហើយការបង្រួមបង្រួមត្រឡប់មកវិញកំហុសនេះពួកគេមិនដែលទទួលស្គាល់ថាកំហុសទេទី2ការទទួលស្គាល់ឲ្យខ្មែរក្រហមអង្គុយ12ឆ្នាំនៅអង្គការសហប្រជាជាតិហើយបដាក់តន្តកម្មអ្នកដែលបានប្រឹងប្រែងងើបព្រោះងើបឡើងដើម្បីប្រឆាំងប៉ុលពតស៊ីអត់ស៊ីឃ្លៀននៅទីនេះប៉ុន្តែមានមរមម្នាក់ដែលខ្ញុំសុកមិនបច្ចេកឈ្មោះគាត់គាត់ប្រើពាក្យថាជាកំហុសធំមិនមិនសេះគាត់ប្រើភាសានោះគឺអ្នកនៅតំបន់អឺរ៉ុបតែម្ដងអញ្ចឹងសូមកុំសាងកំហុសលើកទី3ចំពោះកម្ពុជាព្រោះអ្នកបានកសាងកំហុស2លើករួចមកហើយចំពោះកម្ពុជាចំពោះកម្ពុជាតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យក៏ប៉ុន្តែដាក់តន្តកម្មចំពោះថាតាំងខ្លួនជាអ្នកប្រជាធិបតេយ្យតែគ្រប់គ្រងរដ្ឋបាលយោធាតាំងខ្លួនជាអ្នកគោរពសិទ្ធិមនុស្សក៏ប៉ុន្តែគ្រប់គ្រងប៉ុលពតនៅអង្គការសហប្រជាជាតិដែលឥឡូវយើងកាត់ទោសរួចទៅហើយចង់សុំកុំធ្វើកំហុសទី3ចំពោះយើងយើងអត់ត្រូវការយើងសុំតែមិនសុខទេប្រងចោតយើងទៅនេះតែគេយើងទៅនោះលើពិភពលោកគ្មានទេស្តង់ដារមួយនោះគ្មានទេអា single ស្តង់ដារនោះមាន double ស្តង់ដារឬ triple ស្តង់ដារមានលើការចាក់ស្រែងក្នុងរបបរបស់យើងក្នុងរបបរបស់យើងអ្នកណាប្រឆាំងចិនអាហ្នឹងគឺមិត្តរបស់អ្នកដតីហើយតើមាននិន្នាការមិនស្របជាមួយចិនដឹងតើអ្នកហ្នឹងគឺគេរករឿងរហូតរករឿងរហូតអរត្រូវហ៊ាននិយាយការពិតហើយចង់បើមិននិយាយការពិតចាំបាច់មកអង្គុយជិះកប៉ាល់ហោះអស់លុយមកគងមកទៅអីលើការចាត់ស្រេចអ្នកណារស់ស៊ីច្រើនជាមួយចិនចិត្តសិតជាមួយចិនគឺបានរឿងហើយប៉ុន្តែប្រទេសរបស់គេនោះក៏តាក់ទងជាមួយចិនតាក់ទងជាមួយចិនប្រទេសខ្លះទៀតគេគិតណាស់អំពីប្រជាធិបតេយ្យសេរីពហុបកក៏ប៉ុន្តែទៅតាក់ទងជាមួយប្រទេសដែលមានបកតែមួយហើយធ្វើជាដៃគូយុទ្ធសាស្ត្រតែទៀតអញ្ចឹងអស់លោកគិតមើលពួកអ្នកសិក្សាស្រាវជ្រាវគិតមើលតើនេះវាជាស្តង់ដារមួយឬស្តង់ដារច្រើនមិនតិចជាង3ទេស្តង់ដារ1ស្តង់ដារ2ស្តង់ដារ3អង់គ្លេសគេថាម៉េច single double triple គាត់អរវិញចឹងពិបាកនៅលើភពលោក